ចង្រៃណាភ្នែកហ្នឹងអូសមកឃើញតែអញ្ចឹងចឹងឯងមហូបខ្មែរអ្នកចំចំហ្មងគឺតំនងណានិយាយទៅនគរស្រីលវកន្លែងគាត់នេះលវគ្រួសារទេប៉ុន្តែស្រីស្រីខ្លាំងមែនមានអ្នកធ្វើមហូបអ្នកចេះចាត់ចែងបុគ្គលិកចាត់ចែងអីចឹងទៅកន្លែងគាត់លក់ដាច់ណាហាងរំដេងដែលគាត់មានមុខមហូបខ្មែរបែបចអល់ចអល់ជាច្រើនព្រោះអីគឺគាត់មហូបគាត់គឺលក្ខណៈគាត់ធ្វើឲ្យស្រាប់ស្រាប់យើងចអល់យកចអល់យកហើយនេះអាញោមត្រីដែងរបស់គាត់អាំងមកក្តៅក្តៅហុយហុយចឹងមកជាតិមែនតែនឆ្ងាញ់ណាទឹកដៃអ្នកបាត់ដបងលក់នៅភ្នំពេញនិយាយពីថាអូភ្ញៀវពេញពេញបរទេសចូលច្រើនទៀតណាហើយអាក្តាមស្រែគាត់នេះគឺគាត់កំងឲ្យគេជីកនិយាយទៅជីកពីសៀមរាបមកយកមកដាក់យកមកញោមដាក់ឲ្យអ្នកភ្នំពេញស្រក់ទាំងមាត់ណក់ណក់យប់ឡើងនិយាយពីថាអូយមានតាំងពីអាមុកត្រីមានតាំងពីត្រីកាហែជៀននិយាយពីថាទំនងហើយជ្រក់របស់គាត់សពមុខដាក់មកជាមួយនឹងត្រីអឺត្រីត្រីកេះត្រីអេមិញហ្នឹងត្រីឆ្លូញអេត្រីតាអូនហើយជាមួយនឹងប្រភេទខ្នប់កូនត្រីអីរបស់គាត់នេះនិយាយពីថាស្រក់ទាំងមាត់ហើយអានេះគឺប្រចាំតកូលគាត់ហើយទឹកគ្រឿងអ្នកបាត់ដបងឆ្ងាញ់ណាស់ហើយតាក់តិចអ្នកបាត់ដបងគឺចេះមកចប់ហ្មងនេះកកោថ្នោតខ្ចីនេះគឺគាត់ចេះឆ្កឹះកន្លែងល្វីងចេញដើម្បីឲ្យដាក់ល្វីងដាក់កកោទៅគឺអត់មានជាតិល្វីងទេជាមួយនឹងត្រីដែងរស់រស់ស្រស់ស្រស់គោបែបហ្នឹងមកជាមួយនឹងថ្នោតខ្ចីខ្ចីឆ្ងាញ់ណាស់ហើយគាត់មានសឡគោមដូងសឡប្រហើសឡអីសឡកូនត្រីចង់បានបែបមិនក៏មានដែរនៅនេះមកមកមហូបចអុលនៅហ្នឹងគឺមកអែមធានាថាមកជាប់ចិត្តភ្ញៀវពេញពេញនៅម្ដុំបឹងកេងកងយើងហ្នឹងឯងអត់នៅណាឆ្ងាយទេចាំខ្ញុំដាក់ផែនទីអីជូននិយាយទៅទីតាំងរបស់គាត់ហ្នឹងគឺភ្ញៀវចូលចិត្តមកច្រើនណាតំបន់ហ្នឹងដែលគាត់ចាប់លក់តាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង9យប់ល្ងាចល្ងាចឡើងក៏មានភ្ញៀវបរទេសមកច្រើនដែរពុកម៉ែបងប្អូនអាចអញ្ជើញមកញ៉ាំបានហើយគាត់ក៏មានតាម app មានញ៉ាំ24វ៉ាវនៅ Grab Food Panda គាត់មានទាំងអស់ហើយនៅផ្ទះលេខ35គាត់មានប្រហុកមានអីនៅផ្លូវ240ហ្នឹងអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកកន្លែងគាត់បាននិយាយពីថាអូកុំភ្លេចទេកក់ផងកន្លែងគាត់ប្រហុកអាំងអីគឺគាត់លក់ដាច់ណាស់ព្រោះគាត់អាំងនេះគឺគាត់អាំងត្រៀមម៉ោង10ឡើងខ្ញុំទៅដល់គឺគាត់អាំងឡើងពេញជាទៀសអញ្ចឹងទៅម៉ោង2:10គឺគាត់ដាក់ពេញតាំងពេញទូភ្ញៀវមកដល់កំងចអល់យកចអល់យកចង់ភ្លៅមន់ស្លាប់មន់ចង់ត្រីអាំងចង់ប្រភេទប្រហុកចង់ប្រភេទអីគឺគាត់មានមកចប់ហ្មងអញ្ចឹងកន្លែងហាងរំដេងនេះគឺគាត់ជំនាញណាស់ព្រោះខ្ញុំស្គាល់គាត់គាត់ជាអ្នកជំនាញលក់នំបញ្ចុកអ្នកបាត់ដបងចោលមកគ្រួសារគាត់នេះអញ្ចឹងគឺគាត់ធ្វើញោមធ្វើអីឆ្ងាញ់ណាស់អ្នកស្រុកកណើតខ្ញុំគាត់ណានិយាយទៅគឺខ្សែស្រឡាយស្គាល់ស្គាល់គ្នាដែរទេខ្ញុំតទៅពេលអញ្ចឹង surprise មែនតើព្រោះកន្លែងគាត់គឺជំនាញខ្លាំងរសជាតិដែលខ្ញុំធ្លាប់ញ៉ាំម៉ាក់ខ្ញុំធ្លាប់ធ្វើឲ្យញ៉ាំពីក្មេងគឺស្រៀងស្រៀងម្ហូបគាត់នឹងច្រើនមែនតើដូចនេះអញ្ចឹងនេះញោមថៃដែងអីជាមួយនឹងសាច់ជ្រូក3ជាន់ដាក់មកមានបន្លែគ្រប់មុខចឹងមកនិយាយពីថាអូជាតិណាស់ជាតិណាស់ដាក់ត្រីដែងមកក្តៅក្តៅហើយនេះដាក់ផ្កាស្ដៅនេះអូខែនេះផ្កាស្ដៅច្រើនណាស់ហើយដាក់ជីគ្រប់មុខអីចឹងមកចាក់ទឹកត្រីខ្វោកគេពីថាអូស្រក់ទាំងមាត់ណាក់ណាក់ជាតិណាស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តម្ហូបស្រែម្ហូបខ្មែរម្ហូបបែបសាមញ្ញសាមញ្ញរសជាតិអ្នកបាត់ដបងមកហាងរំដេងនេះមកហើយជាពិសេសត្រីចៀនត្រីអីរបស់គាត់ហើយនឹងអឺនេះអាប្រភេទក្តាមនេះក្តាមខែនេះគាត់ថាអូពងអែមអែមណាស់ព្រោះក្តាមជីកគាត់កំងអ្នកនៅសៀមរាបគាត់កំងយកជីកជីកហ្មងណាព្រោះអ្នកដែលស្រឡាញ់ម្ហូបខ្មែរអ្នកដែលចូលចិត្តធ្វើម្ហូបខ្មែរហើយពិតជាអ្នកស្រឡាញ់ចំហើយជើងចាស់អញ្ចឹងគឺគាត់និយាយទៅធ្វើអីមួយមួយគឺគាត់ដឹងខែដឹងរដូវដែលវាសម្បូរខែណាអីចឹងគឺគាត់យកមកធ្វើមកគឺដឹងតែមានរសជាតិពិសេសហើយអញ្ចឹងលបអញ្ចេះចេះបើថាលក់ជាហាងរៀងពិបាករករសជាតិអញ្ចឹងអញ្ចឹងរបៀបជាហាងទំនើបមានអ្នកចាត់ចែងអីណា SOP ស្តង់ដាអីហ្នឹងរៀងពិបាកជាមួយម្ហូបខ្មែរបន្តិចហើយគីឡូម្ហូបខ្មែរតតែគីឡូរៀងឈិនឆៃតិចដែរលបគ្រួសារគាត់នេះគឺមានសិតតែស្រីស្រីបងស្រីគាត់ប្រកែម្ហូបចឹងទៅបងស្រីម្នាក់ទៀតបងប្អូនគាត់ហ្នឹងគាត់ប្រកែចាត់ចែងបុគ្គលិកចាត់ចែងចេះរៀបចំប្រព័ន្ធ system មិនមិនអីចឹងទៅលក់ដូរអីចឹងទៅធ្វើម៉េចបែបឈិនឆៃរបៀបកាត់ជាមួយនឹងទម្រង់បែប business អាជីវកម្មចឹងទៅរកបានហើយហើយតម្លៃគាត់អីក៏សមរម្យធូរពុកម៉ែបងប្អូនទៅចអល់យកចអល់យកព្រោះគាត់ក៏មានអាប្រភេទកំងខ្លះដែរប៉ុន្តែវាអាចរៀងយូរចឹងណាម៉ោងភ្ញៀវច្រើនព្រោះភ្ញៀវគាត់ភាគច្រើនចូលចិត្តទៅដល់គេចអល់យកចអល់យកចង់បានអីបានអីចឹងឆាប់ញ៉ាំចឹងទៅចឹងឃើញតំណងតំណងដូចអារបៀបក្រម៉ាំផ្អកអីរបស់គាត់និយាយថាអូយតំណងតំណងណាខ្ញុំចូលចិត្តណាហ្នឹងដាក់មកដឹងតែជាតិហ្មងហើយខ្នាប់កូនត្រីគាត់គាត់ដាក់ជាមួយនឹងម្រះព្រៅចឹងមកច្បល់ចូលគ្នាជាមួយនឹងម្ទេសខ្ចីក្របក្របនឹងដាក់ខ្ចប់អាំងមកអែមណាស់រសជាតិកប់សេរីពុកម៉ែបងប្អូននិយាយពីថាអូយអញ្ចេះអញ្ចេះអ្នកដែលនៅក្រៅប្រទេសឃើញវីដេអូនេះអីដឹងតែគេងស្រក់ទាំងមាត់ស្បាត់ហ្មងឃើញវីដេអូខ្ញុំដឹងតែបាបហើយជាពិសេសអ្នកតងន់ពោះធំអីហ្នឹងឃើញចេះចេះអីដែរចប់ហើយខ្ញុំបាបយកតាណាមិនអស់ទេហើយនេះ។ ទឹកគ្រឿងនិយាយពីថាជាតិជាតិណាទឹកគ្រឿងនេះគ្រឿងសពមុខចឹងមកចូលជាតិគ្នាខ្លាំងពាក្យថាទឹកគ្រឿងគឺគ្រឿងគ្រប់មុខដែរហើយជាមួយនឹងប្រភេទកកោត្នោតរបស់គាត់នេះកកោត្នោតគឺគាត់មានតាក់តិចឆ្កឹះកន្លែងល្វីងចេញហើយយកមកស្លអ្នកស្លមហូបអ្នកចូលចិត្តនៅចក្រានណាឲ្យតែឃើញគ្រឿងមានបន្លែមានត្រីមានសាច់មានម្ទេសមានអីសពមុខនៅក្នុងកញ្ច្រែងតែមួយចេះដឹងតែជាប់ហើយដឹងតែរបៀបថាសុបាយចិត្តមកពេញចិត្តនឹងមានកម្លាំងធ្វើមហូបព្រឹសមកឲ្យតែថាគេរៀបឲ្យឲ្យស្រាប់ស្រាប់ចឹងចាប់ដាក់ចាប់ដាក់បងត្រឡភ្លងភ្លងមកសបាយធ្វើណាអ្នកដែលចូលចិត្តរបៀបធ្វើម្ហូបខ្មែរឃើញគេរៀបចំមួយឈុតមួយឈុតចឹងមកដាក់ស្លមកជាប់ចិត្តហើយជាពិសេសអាស្លកកោស្លប្រហើស្លអីរបស់គាត់ហ្នឹងគឺប្រចាំកន្លែងហើយលក់ដាច់ណាស់កន្លែងរបស់គាត់ហ្នឹងគឺគាត់ជំនាញអាគ្រឿងចឹងចឹងចឹងសម្រាប់អ្នកលក់ម្ហូបបែបចេះចេះបើបានប៉ះគ្រួសារដែលគាត់អ្នករៀងយកចិត្តទុកដាក់អីបន្តិចពុកម៉ែបងប្អូនសេវកន្លែងគាត់ទុកទៅកម្រខកបំណងបើថាទៅលើកទី1គីឡូថាអូសេវារៀងយឺតរៀងយ៉ាវអីតិចតួចអ្នកទាំងអស់គ្នាព្រោះពេលចេញវីដេអូម្ដងម្ដងភ្ញៀវជាទូទៅគឺបុកទៅច្រើនខ្លាំងអញ្ចឹងធ្វើឲ្យស្ទះជាពិសេសគឺមានភ្ញៀវដែលជើងថ្មីទៅអញ្ចឹងណាអញ្ចឹងក៏យកយល់អធិស្ឋានគាត់ផងព្រោះពីខ្ញុំទៅបើភ្ញៀវគេចាស់ចាស់ទៅរដងដែលខ្ញុំទៅហ្នឹងគឺគាត់អត់បញ្ហាទេព្រោះគាត់ដឹងកលុកកលៈហាងបែបម៉េចអីបែបម៉េចរបៀបរបបញ៉ាំនៅនឹងម៉េចអីចឹងទៅព្រោះគាត់មានតាំងពីផ្អែមមានតាំងពីអីព្រោះផ្អែមជាធម្មតាគ្រាន់តែផ្អែមមួយកចាយមនុស្សពីរបីនាក់ដែរម្ហូបខ្មែរយើងផ្អែមខ្មែរយើងគឺចាយមនុស្សច្រើនដូចម្ហូបចុងភៅចិនចឹងអត់ខុសគ្នាទេហាងចិនខ្ញុំទៅចក្រានគេម្ដងម្ដងបុគ្គលិកចុងភៅច្រើនណាស់ចឹងម្ហូបខ្មែរយើងដូចគ្នាបើថាចង់ឲ្យរលូនឲ្យ smooth ឲ្យដំណើរការល្អតើតែចាយបុគ្គលិកច្រើនប៉ុន្តែទូទៅយើងកម្រឃើញព្រោះម្ហូបខ្មែរយើងលក់អត់សូវបានថ្លៃដូចម្ហូបចិនទេណាម្ហូបចិនគេលក់បានថ្លៃថ្លៃណា30 40ដុល្លារ50ដុល្លារឯណោះមួយចានមួយចានតែម្ហូបខ្មែរយើងផ្អែមដូចស្អីបុកល្ហុងដូចស្អីចឹងទៅ1រៀល2រៀល5រៀលអីចឹងទៅ10000 20000និយាយទៅនៅភ្នំពេញយើង10000 20000 12000 13000 15000 20000អីហ្នឹងគឺអស់ហើយអញ្ចឹងបើឲ្យបុគ្គលិកច្រើនរៀងពិបាកយើងរៀង challenge រឿងហ្នឹងម្ហូបខ្មែររបស់យើងតែខ្ញុំទាំងគេយើងចង់ញ៉ាំម្ហូបខ្មែរដែលតម្លៃសមរម្យប៉ុន្តែបើទៅម្ហូបចិនវិញដែលគេចាយបុគ្គលិកច្រើនមែនប៉ុន្តែគេបានលក់តម្លៃហ្នឹងគឺទទួលវិញក៏ល្អអញ្ចឹងទៅហើយគាត់ក៏មានជាបុកល្ហុងមានជាអីរបៀបបុកអំពិលខ្ចីបុកក្តាមប្រៃបុកអីចឹងទៅស្រែស្រែសាមញ្ញសាមញ្ញដូចពុកបងប្អូនពុកម៉ែបងប្អូនឃើញអញ្ចឹងគឺកន្លែងគាត់សម្បូរបែបអញ្ចឹងចង់ញ៉ាំទៅស្មល់ណាក៏បានជាពិសេសទៅពេលថ្ងៃរសៀលពុកម៉ែបងប្អូនថ្ងៃល្ងាចអីហ្នឹងគឺត្រូវហើយព្រោះហាងគាត់ល្ងាចឡើងគឺក៏មានលក់ដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តអាចឬក៏ថាស្គាល់ផ្ទះកាឡាបផ្ទះបាយកាឡាបគឺស្គាល់កន្លែងគាត់ហើយអរគុណ bye bye.